ចាសូមស្វាគមន៍មកកាន់គ្រួសារដ៏សែនមមាញឹកនៃត្រកូលពូក្លឹមមីងផល្លាលោកកាទៀវនៅផ្លូវ51ចាហ្នឹងហើយអ្នកនរគ្នាទៅខាងចេញវីដេអូយូរយូរខ្លាំងមែនតើហ្មងតាមបាក់ចាំយូរទៅមើលជាមួយខ្ញុំទាំងអស់គ្នាថាមួយថ្ងៃហ្នឹងធ្វើគេខ្លះអ្នកនរគ្នាឃើញមកលម៉កពេញនេះអានឹងកតុជាមួយនឹងកប៉ាទៅយកមកផ្សារហើយជួយទាញប៉ាដើម្បីប៉ាលើកទៅដាក់កន្លែងហ្នឹងទៅប៉ុន្តែខ្ញុំទាញដល់ B ទី3នេះគឺមានជាការគូតខ្ពស់ជាងក្បាលចាទាញឡើងទៅមុខហើយព្រោះខ្ញុំខ្សោយខ្លាំងទៅចេញពីវះអ្នកនរគ្នាទាញហត់ពេកមានជាការចាក់ក្បាច់មួយទៅនេះហ្នឹងហើយតន្ត្រីនឹងធ្វើឲ្យអ្នករួមចាហត់ប៉ុណ្ណាក៏អត់ភ្លេចដែរនេះចាក់ក្បាច់ហត់ពេកទាញហត់ពេកចំដេកមួយនិយាយទៅមកវីដេអូនេះខ្ញុំមួយតកតុមួយតាអឺអីវ៉ាវ៉ាហ្នឹងគេអ្នកនរគ្នាមានបានស្អាតខ្លួនស្អាតប្រាំងនេះទេនេះចាក់ក្បាច់ទៅមកទៅមករំក្បាលទូកផងរំអានេះមិនក្បាលទូកទេអ្នកនរគ្នាក្បាលលម៉កចា អ្នកគ្នាមកលម៉កនេះពីតោនជាងអង្គផងកតុផងតែមិនដាក់កហើយឯងយកចូលបងឲ្យបានលើឯណាតែគាត់ថានេះឥឡូវរុញទៅដាក់នៅផ្ទះក្រ អ្នកគ្នាមិនឃើញរោងខ្ញុំថាជាប់ផងព្រោះត្រូវដាក់កន្លែងមាន2ដាក់កន្លែងចំណីហើយនឹងរោងនេះដាក់កតុដាក់ចំណីទុកលាយព្រោះប៉ាអញ្ចឹងជ្រូកហ្នឹងគាត់លាយជំនុក លាយជំនុកគាត់លាយកតុហើយនឹងចំណីកិនធ្វើចំណីខ្លួនឯងអញ្ចឹងអានេះសមអានតោននេះយកមកទុកលាយចំណីឲ្យជ្រូកអន់មន់ហើយកិនធ្វើចំណីខ្លួនឯងអញ្ចឹងទៅឆឹកឲ្យខ្ចោលលេងសើចអីណា នឹងខ្ញុំអត់សូវបានធ្វើពេញកម្លាំងមកខ្ញុំខ្សោយខ្ញុំឈឺខ្ញុំខ្សោយខ្ញុំធ្វើទៅកម្លាំងពេញដូចមុនអត់ការទេបើដូចមុននេះគ្រាន់អាចតែឥឡូវហ្នឹងតាមតិចតួចបុកទុំដឹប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 ហ្មងហើយទៅឡើងហើយចាប់ដើមដល់មកលាចំណៃមានតែការងារច្រើនមកលេងប៉ែតទៅមុខហ្មងកុំឃើញណាការងារលុយចូលមកមកកាក់មួយសែន100រៀលគឺប្រើកម្លាំងទាំងអស់ហ្មងបើដូចពួកខ្ញុំអីអាចបានរៀនបានសូត្រមកពីអើយមកទៅធ្វើការគេអាចនឹងប្រើតែខួរក្បាលអីប៉ុន្តែបើសម្រាប់ប៉ាម៉ាក់ខ្ញុំវិញគឺកម្លាំង10លើ10កម្លាំងតាំងពី អើយហ្មងតាពីដឹងក្តីមកគឺគាត់ធ្វើការកម្លាំងទាំងអស់លើកហ្នឹងថ្ងៃនេះបានមកជួយអញ្ចឹងទៅបានមកជួយអ្នកនរគ្នាឃើញអញ្ចឹងគាត់បានជួយលីជួយបោះតែគាត់អ្នកលើកទាំងអស់ហើយមិនតិចតោនណាហើយគិតមើលនឹងជីវិតចាំខ្ញុំកិនចំណៃចាំខ្ញុំថតឲ្យអ្នកគ្នាមើលទៀតឥឡូវសុំស្លើតាមប៉ុណ្ណឹងសិនឥឡូវហាត់ពេកស៊ីអានេះមួយនឹងស្អីផ្អែមផ្អែមទីចង់ដាច់ខ្យល់ឲ្យបងប្អូននេះអត់កម្លាំងបកនេះទៀតហ្នឹងនេះណា អ្នកគ្នាឃើញខ្ញុំឃ្លុំពាក់អញ្ចឹងណាមិនចង់ឲ្យសអីទេប៉ុន្តែគាត់ថាបើខ្ញុំអត់ឃ្លុំអត់ពាក់អញ្ចឹងឲ្យវាលមាស់វាលមាស់ស្បែកcủaយើងនៅតែជាមួយទុក chơi vang một buổi đấy thì cho vang theo một buổi ba chơi vang một mà này ប្រាប់ ឈ្មោះថាយិតហ្វា អូយប៉ាឈប់សិនដងហាមសិនដាច់ខ្យល់ជួនហើយមួយផង មានមានកូកូម្នាក់ណាទុកដុត ទាញអីគេ ហ្វាគាត់ឲ្យប្រាប់អឺម៉ែជិះហត់មាត់ យើងឯងគាត់តាមទៅបានគេ ធ្វើស្អែកខ្លះអត់ទេទៅមុខឯងវល់បែកខ្ញុំបាក់ជើងឡើយ ជាមួយឈាមវាឡើងចុះឡើងចុះឡើង មែននេះណាពុំពុំបឹបបឹបនេះ យើងញោម ដែរត្រើបចាក់អត់ថាភ្លេចមិនពាក់ចេះចង់ឲ្យសអីទេប៉ុន្តែវាអាចនឹងសបើយើងពាក់អញ្ចឹងប៉ុន្តែអានេះខ្ញុំនៅតែជាមួយទុកជាមួយចំណែកជ្រូកជាមួយមាន់ជាមួយទាបើអត់ពាក់អញ្ចឹងទេខ្ញុំរោលំមាត់អញ្ចឹងតពាក់អញ្ចឹងណាគ្នាអញ្ចឹងបាច់ម៉ាញទេវាមានពេលស្អាតវាមានពេលអត់ស្អាតដែរប៉ាលាយយ៉ាងណាហ្នឹងមែន បើមិនទាន់អាចទៅទៅលើកចំណៃប៉ា យើងនៅមួយជ្រូកមាន់ទាហើយកតុកអង្គបើអត់ពាក់អញ្ចឹងវារោវាលំមាត់ស្បែកណាគេដល់ស្បែកខ្ញុំវាឆាប់លំមាត់ហ่ะអញ្ចឹងបើអត់ពាក់អញ្ចឹងទេទៅមើលសភាពខ្ញុំឥឡូវសក់ក្បាលមិននិយាយពេលម៉ោងធ្វើការគឺសពងអញ្ចឹងទ្រុលយល់អត់អញ្ចឹងអាសភាពស្អាតវាមានពេលស្អាតធ្វើខ្លួនស្អាតទៅដល់ពេលធ្វើការចេះខ្ញុំរកស្អាតអត់ឃើញជួយស្រ័យហត់ឥឡូវនេះហូបហើយត្រូវទៅលាយចំណីលាយចំណីប្រហែល100គីឡូ100គីឡូហើយ បាទដឹកយកទៅផ្ទះចិញ្ចឹមជ្រូកមានពីរកន្លែងនៅនេះយើងចិញ្ចឹមមាន់ធំទាអាផ្ទះចិញ្ចឹមជ្រូកធំនៅផ្ទះមួយទៀតតែគាត់ខ្ញុំជួយគាត់បានអាលាយចំណីលាយអីនៅនេះហើយទេទៅជ្រូកគាត់ហើយអ្នកគ្នាឃើញឯងមិញគាត់លាយមកបែមកនោះលាយចំណីទុកឲ្យមាន់នេះហើយมันលាយចាអាមេចំណីមួយទៀតយកមកទុកលាយមួយទុកមួយឆ្នាំអីធ្វើចំណីខ្លួនឯង ឥឡូវទីផ្សារទាំងមន់ទាំងអីជ្រូកអីថោកដែរបើសិនយើងឲ្យស៊ីចំណីសុទ្ធសុទ្ធពេកលុយអត់តាន់ទេអួយណាអ្នកទាំងខ្ញុំធ្វើការប្រើកម្លាំងទាំងអស់ណាអ្នកគ្នាខ្ញុំនឿយទាំងលុយប៉ុន្តែគាត់ថាឥឡូវនេះខ្ញុំប្រើកម្លាំងលែងបានហើយឥឡូវនេះខ្ញុំប្រើលើកលើកអូនខ្ញុំមិនបានហើយដួលភេងមកខ្សោយគាត់បានជួយខ្លះខ្លះអាណាតែបើថាធ្ងន់ពេកអីពីមុន30គីឡូ40គីឡូលីរយលីបោះលីបោះតែលើទៅលើមកវិញ តែជើងខ្លាំងណាស់ណាគ្នាបើខ្ញុំពីមុនអីតែលើករួយតែលើទៅឡើងមុខឯងលើកអត់កើតតែលើកញ័រដួលភីងមិនបានឃើញនេះឡើយ យកឆ្នាំមកហើយ ចាមកពូជធ្វើទាំងអស់ណែកូនញាប់ទូចនេះវាជួយដែរចាផ្ទះរកស៊ីតែប៉ុណ្ណឹងតែម៉េចសំណានស្គាល់នោះប្រពន្ធនោះប្តីហើយគេចេះមករកផ្ទះមួយពីរនាក់មានកូនមួយតែកូនអនិច្ចាទៅងាប់ទៅឥឡូវនៅប្តីប្រពន្ធគេគេឆ្លាញ់គ្នាដូចដើមនេះម៉ែកូនជំគួតគួតដូចគ្នាមានម៉ែនោះឲ្យតែកូនដាក់កនេះចានេះហើយខ្នងហ្នឹងមិនមែនតវ៉ៅទេណាអ្នកគ្នាខ្នងហ្នឹងទៅអាលៀកក្តៅហ៎ ចាបន្ទាប់ពីបានអង្គុយសម្រាប់ផឹកទឹកអីបានមកសន្ទុះមកឥឡូវចាប់ដើមដល់ម៉ោងលាយចំណីណាអ្នកនរគ្នានេះប៉ាគាត់បដាលមាក់ចេញកុំឲ្យទើសពេលយើងកាប់ចំណីយើងលើកចំណីដាក់អីអញ្ចឹងណាកាមេរ៉ាមែនខ្ញុំរវល់ធ្វើការគ្រប់គ្នាតើមានអ្នកថតឲ្យនេះអាយ៉ាយ៉ាត់បាក់ថ្មិញអត់មានថ្មិញផងឯងថ្មិញនៅនេះបងយ៉ាត់បាក់ធ្គៀម និយាយទៅកន្ទុកមួយល្មកនេះអត់មានបានដាក់នៅកន្លែងលក់ទេណាអ្នកទាំងអស់គ្នាយកមកទុកលាយចំណីសុទ្ធហ្មងហើយអ្នកគ្នាអាចមើលបានមួយបេហ្នឹង50គីឡូហើយមើលប៉ាខ្ញុំហើយនឹងបេកន្ទុកហ្នឹងមើលអ្នកគ្នាអាចស្មានដឹងហើយហើយកុនមិនលើកតែមួយបេហ្នឹងទេណាមួយថ្ងៃមួយថ្ងៃលើករាប់រយគីឡូថ្ងៃខ្លះចូលតោនតោនពីរតោនទេម្នាក់ឯងហើយអត់ឲ្យគាត់ឈឺមិនទៅនិយាយទៅនិយាយពេលណាក៏អនុបាត់តែដឹងធ្វើមិនជួយអត់បានអញ្ចឹងណាក៏លើកអត់រួចខ្លួនឯងអញ្ចឹងបានតែជួយអាការនេះណាដែលស្រាលស្រាលអញ្ចឹងណា ហើយពេលកិនម្ដងហ្នឹងយើងលាយឡើង3 400គីឡូណាគ្នាខ្ញុំហៅថាមួយឈុតចឹងហើយថ្ងៃខ្លះទៅយើងលាយពី3ឈុតណាគ្នាបូកគីឡូមើលទៅហើយហ្នឹងធុងប្រដាប់លាយយើងដាក់កន្ទុកទៅយើងដាក់ចង្កយើងដាក់ថ្នាំយើងដាក់គ្រឿងផ្សំផ្សេងផ្សេងទៀតណាព្រោះយើងធ្វើចំណីខ្លួនឯងព្រោះថាបើឲ្យស៊ីចំណីសុទ្ធពេកយើងលក់អត់ចំណេញទេព្រោះសម័យនេះជ្រួញថោកដែរចឹងណាអញ្ចឹងយើងធ្វើចំណីខ្លួនឯងទៅនេះ ដំណើរការនៃការបវល់ធ្វើអញ្ចឹងណាអ្នកគ្នាយើងដាក់គ្រឿងផ្សំចូលក្នុងហ្នឹងទៅលាយទៅហើយវាចេញកន្ទុកមកខាងក្រៅអញ្ចឹងណាហើយយើងកាប់ដាក់ថង់យកទៅឲ្យជ្រូកស៊ីអញ្ចឹងទៅពីមុនមានកិនធ្វើជាគ្រាប់ទៀតសម្រាប់អ្នកគេដែលគាត់បានមើលវីដេអូខ្ញុំពីមុនពីមុនអីមានកិនធ្វើជាគ្រាប់ទៀតប៉ុន្តែគាត់ថាអាហ្នឹងវាស៊ីពេលយូរពេកហើយយើងរវល់ផងមន់ទាជ្រូកផងយកមានពេលធ្វើអាគ្រាប់ទេអញ្ចឹងយើងបានតែកិនវាឲ្យច្របបេចេះទៅដឹកយកទៅឲ្យស៊ីហ្មងអញ្ចឹងណាអ្នកគ្នាហើយសម្រាប់ចំណីហ្នឹងអីយ៉ាងយូរឯងមួយអាទិត្យអីធ្វើម្ដងទៀតអី ពេលខ្លះទៅមួយអាទិត្យកិនពីរបីដងក៏មានដែរអញ្ចឹងណាខ្ញុំព្រោះថាតាមជុកយើងច្រើនតិចអីចឹងណានឹងយើងតាមនឹងដែរហើយដូចអ្នកនរគ្នាឃើញអញ្ចឹងម្នាក់ម្នាក់មានតនេដៃទេប្រឡាក់កតុអស់ហើយម្នាក់ម្នាក់មួយកតុដូចខ្ញុំនេះចង់ដាច់ខ្យល់ងាប់ហើយហ្នឹងបានអាកូនពៅកូនត្រេនេះមួយសំណប់ជ្រាបបាក់ផ្លិតឲ្យបាក់ចង់ចូលភ្នែកឯងនិយាយទៅយើងនៅតែជាមួយកតុចំណីវាហុយវាអីណាគ្នាមើលខ្ញុំមិនប្រឡាក់ធម្មតានិយាយទៅងូចកតុហ្មងមកខ្លួនខ្ញុំនេះក្បាលផងកៅអៅនឹងផង បោកម្ដងម្ដងហើយញើវិញហូរដល់គូទៅចាជាស្រ័យតែធ្វើម៉េចគេបើការងារហើយយូរជួយគាត់ម្ដងផងបើគាត់ប៉ាខ្ញុំអីគាត់នៅតែជាមួយអានឹងរាល់ថ្ងៃអីគាត់ឡើងលែងនិយាយថាកូនកូនណានៅមានពេលស្អាតតែសម្រាប់គាត់អត់មានទេនេះថ្ងៃនេះសុំអីវាផងលូនផងក្រាបផងឯកើបចាដោះម៉ាស់លក់ពួកខ្ញុំទៅវះចំមុះឲ្យខ្ញុំអត់ហ៊ានដែរអ្នកនរឃើញថតឲ្យអ្នកគ្នាមើលលឿនលឿនហ្នឹងតាមប៉ាត់ធ្វើមិនតិចម៉ោងណានិយាយទៅតាំងព្រឹកដល់ថ្ងៃដល់ល្ងាចឯងមើលសភាពខ្ញុំចុងក្រោយអាចដឹងឯងថាយ៉ាងណាហត់ណាស់អ្នកនរគ្នាឃើញអញ្ចឹងឯងញើសហូរក៏ខ្លាក់ល្ងិតមុខញើសចូលផ្នែកកាហាយផងអាកតុនោះក៏កតុលមាស់ក៏លមាស់ហើយបើអត់ពាក់អញ្ចឹងទេលមាស់អេះយាយយាយឡើងហ្នឹងមើលមុខខ្លួនឯងចង់សើចបន្តិចអីបន្តិចសភាពពិបាកមើលខ្លាំងបាក់ទួលយកខ្លាំងណាស់អ្នកនរគ្នាបាក់ខ្លាំងហ្មងចាមានជាការនៅជាមួយកន្ទុឡងហុយទលោមហ្មងចាចុងក្រោយដាក់មកក្បាច់ហ្នឹងហើយមិនតោនេះហ្នឹងនេះ100គីឡូ នៅស្អែកលាយទៀតនឹងសភាពពេលលាយហើយក្បាលក៏សតាសម្បីតែក្បាលក៏សតាកន្ទុដែរ តែគាត់ធ្វើជាង ញើសក្នុងកាហាយឈឺដៃស្ដាប់បានចាបន្ទាប់ពីកិនហើយលាយហើយច្រកថងហើយលើដល់ម៉ោងប៉ាគាត់លើកយកទៅដាក់នៅទ្រុងជ្រូកហើយនៅផ្ទះមួយទៀតចឹងណាអ្នកគ្នាអញ្ចឹងជីវិតអសានមិនមានញឹកខ្ញុំថ្ងៃនេះបានចាប់ហើយណាអ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe YouTube Channel ខ្ញុំហើយនិង Like Page Follow Page ខ្ញុំម្នាក់មួយផងដើម្បីមើលជីវិតប្រចាំថ្ងៃបន្តទៀត bye bye អរគុណអ្នកទាំងអស់គ្នា។